ឆ្នាំ 2021នៃឆ្នាំ 2019នៃជាការធ្លាក់ចុះដល់អាក្រក់ប៉ុន្តែយើងបានប្រឹងរើបម្រាស់នៅឆ្នាំ 2021នៅក្នុងពេលវេលាដែល ត្រឹមខែដប់ការវាយតម្លៃយើងអាចចម្រាញ់បានត្រឹមតែ2.4%ប៉ុន្តែដោយសារបើកសេដ្ឋកិច្ចឡើងវិញក្នុងរយៈពេល2ខែដើមឆ្នាំ2ខែចុងឆ្នាំសេដ្ឋកិច្ចយើងមានកំណើនបាន3%បាន3%ជាមួយនឹងអតិផរណាទាបឆ្នាំនេះ យើងរំពឹងថានឹងមានកំណើនសេដ្ឋកិច្ចដែលតាមការព្យាករណ៍កាលពីឆ្នាំទៅក្រុងប្រាំពីប្រាំពីរយក៏ប៉ុន្តែឥឡូវការវាយតម្លៃដោយសារឥទ្ធិពលនៃសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនយើងសេដ្ឋកិច្ចសកលត្រូវបានទម្លាក់ជាបន្តបន្ទាប់ តាមរយៈនៃការព្យាករណ៍របស់IMF និងធនាគារពិភពលោកដូច្នោះសេដ្ឋកិច្ចកម្ពុជាក៏រត់ទៅតាមនោះដែរតែកាលណាមានការទម្លាក់សេដ្ឋកិច្ចសកលហើយវាប៉ះពាល់ដល់យើងហើយអញ្ចឹងយើងក៏ត្រូវបានធនាគារអភិវឌ្ឍអាស៊ីវាយតម្លៃថានឹងមានកំណើនត្រឹមតែ 5.2%ប៉ុណ្ណោះប៉ុន្តែបើបាន 5.2% ក៏វាមិនអាក្រក់ទេ